ចង់ឲ្យមុខរបររីចម្រើនចង់ឲ្យការងារអាជីវកម្មរបស់យើងទទួលបានភាពជោគជ័យមិនមែនត្រឹមតែរៀនច្បាប់ស្រុកទីងតែមួយមុខគត់ហេតុអ្វីអ្នកខ្លះមិនបានរៀនច្បាប់ស្រុកទីងផងហេតុអីក៏គេអីជោគជ័យក្នុងអាជីវកម្មរបស់គេក្នុងជីវិតរស់នៅរបស់គេអញ្ចឹងអ្នកនរនេះឆ្ងល់ទេអ្នកខ្លះមិនរៀនច្បាប់ស្រុកទីងផងជោគជ័យអ្នកខ្លះរៀនច្បាប់ស្រុកទីងហើយបានជោគជ័យហើយអ្នកខ្លះទៀតរៀនច្បាប់ស្រុកទីងហើយនៅតែមិនជោគជ័យទៀតអានឹងមូលហេតុអីអ្នកនរនេះដឹងអត់ចាគឺមកពីមូលហេតុមិនបានធ្វើអស់ពីចិត្តរៀនច្បាប់ស្រុកទីងមែនប៉ុន្តែមិនបានធ្វើឲ្យអស់ពីចិត្តមិនបានធ្វើឲ្យអស់ពីសមត្ថភាពมันបានតាំងចិត្ត 100% ជាមួយនឹងអាជីវកម្មនឹងមុខរបររស់ស៊ីរបស់ខ្លួនឯងហើយយើងក្រឡេកមើលទៅពុកម៉ែបងប្អូនមួយចំនួនដែលគាត់មិនបានស្គាល់ច្បាប់ស្រុកទីងគាត់មិនបានរៀនច្បាប់ស្រុកទីងប៉ុន្តែហេតុអីក៏គេប្រកបអាជីវកម្មរបស់គេទៅគេទទួលបានលទ្ធផលល្អជោគជ័យឬចម្រើននៅក្នុងមុខរបស់របស់គេអ្នកខ្លះគេទៅតែអាយុ20ជាងអ្នកខ្លះ10ជាងក៏មានដែរចាសម័យឥឡូវគឺក្មេងៗប្រកែរលុយមែនទែនចាអញ្ចឹងអាយុយើងថា10ជាងទៅ20ជាងចុះគេរលុយសរុបប៉ុន100,000ដុល្លារហេតុអីហើយអ្នកខ្លះគេមិនបានមករៀនច្បាប់ស្រុកទីងផងហេតុអីក៏គេជោគជ័យក្នុងអាជីពរបស់គេចាអានេះដោយសារអីដោយសារតែគេធ្វើឲ្យអស់ពីចិត្តគេធ្វើចេញពីចិត្តរបស់គេគេតាំងចិត្តយ៉ាងមុតមុតនៅក្នុងចិត្តរបស់គេថាគេត្រូវតែទទួលបានភាពជោគជ័យគេត្រូវតែធ្វើឲ្យមុខរបររបស់គេរីកចម្រើនគេត្រូវតែធ្វើឲ្យផលិតផលរបស់គេផ្ទុះនៅលើទីផ្សារគេត្រូវតែរកវិធីសាស្ត្រគ្រប់បែបយ៉ាងធ្វើយ៉ាងម៉េចឲ្យអវ័នគេលក់ចេញលក់ដាច់ដូច្នេះហើយមុខរបររបស់គេពិតជាបាននៅការរីកចម្រើនទទួលបានភាពជោគជ័យលក់ដាច់ក្នុងទីផ្សារយ៉ាងពិតប្រាកដមែនឯអ្នកខ្លះដែលចូលមករៀនជាមួយនឹងច្បាប់ស្រុកទៀង13ថាងចង់ឲ្យជីវិតប្រសើរឡើងដូចគេលក់ដូរដាច់ដូចគេអីដូចគេប៉ុន្តែគាត់ចូលមករៀនហើយគាត់មិនបានធ្វើអស់ពីចិត្តទេមុខរបររកស៊ីរបស់គាត់ក៏គាត់មិនបានចេញសមត្ថភាពរបស់ខ្លួនឯងដើម្បីសាងនៅគេឈ្មោះសាងនៅការលក់ដាច់របស់ខ្លួនឯងប៉ុន្តែច្បាប់ស្រុកទៀងមកទៅរួចទេអត់រួចទេចាច្បាប់ស្រុកទៀងគ្រាន់តែជាមេរៀនពង្រឹងផ្លូវចិត្តប្រាប់ពីតិចនិចវិធីសាស្ត្រធ្វើមិនដើម្បីលើកទឹកចិត្តខ្លួនឯងឈ្មោះតរោគោដៅបងនេះយើងចេះដាក់គោដៅធ្វើឲ្យយើងមានផ្លូវចិត្តដ៏រឹងមាំធ្វើឲ្យយើងចេះឆ្លងកាត់នូវឧបសគ្គដើម្បីឈ្មោះតរោគោដៅរបស់យើងគឺបែបហ្នឹងមិនមែនគ្រាន់តែនឹងច្បាប់ស្រុកទីអាចជោគជ័យបានទេបើសិនជាយើងមិនធ្វើអ្វីសោះបើសិនជាយើងមិនចេញមកប្រម៉ូទផលិតផលសួរថាលក់ដាច់ទេបើសិនជាយើងមិនចេញមកធ្វើទីផ្សារសួរថាអីវ៉ាន់យើងផ្ទុះទេអីវ៉ាន់យើងគេស្គាល់ទេអីវ៉ាន់យើងគេទិញទេអត់ទេដោយផលិតផលមិនរួចអញ្ចឹងអ្នកលក់ដូចគ្នាផលិតផលដូចគ្នាក្រុមហ៊ុនតែមួយហេតុអីមានអ្នកលក់ដាច់ហេតុអីមានអ្នកលក់មិនដាច់ហើយយើងទៅមើលអ្នកលក់ដាច់គេធ្វើអីខ្លះអ្នកលក់មិនដាច់ធ្វើអីខ្លះអ្នកលក់ដាច់និយាយគេខំចេញមកប្រម៉ូទគេខំធ្វើវីដេអូគេខំកាត់តវីដេអូគេខំកាត់តរូបភាពគេផុសគេឡាយគេលេង TikTok គេធ្វើនេះធ្វើនោះសពបែបយ៉ាងតើគេលក់ដាច់ឯអ្នកដែលមិនលក់ដាច់វិញអីសាក់ទៅមើល profile សាក់មើលច្បាស់ជាផុសមិនដាច់ផុសផងចាអ្នកខ្លះផុសមិនដាច់ផុសផងprofile facebook អស់ទៅឃើញតែរឿងភីអស់ទៅឃើញតែ share គេ share ឯងផ្ដេសផ្ដាស់អត់មានឃើញផុសផលិតផលខ្លួនឯងលក់សោះអត់ឃើញចេញមកប្រម៉ូទសោះអ្នកខ្លះផុសលក់ដែរតែគ្រាន់តែផុសឲ្យតែរួចពីដៃ sale រូបភាពមកផុសទៅ sale caption គេមកផុសទៅអត់មានអ្វីដែលជារបស់ខ្លួនឯងអត់មានធ្វើចេញពីចិត្តអត់មានលះចេញពីចិត្តអ្នកខ្លះនេះសុំបីតែផលិតផលមានហើយនេះយកមកថតជាមួយនឹងមុខខ្លួនឯងមិនមានសុំបីតែមួយប៉ុសអញ្ចឹងសួរថាតើយើងអាចលក់ដាច់អត់ចង់លក់ដាច់ដូចគេចង់ជោគជ័យដូចគេមានបានធ្វើដូចគេនៅចាមានបានធ្វើដូចគេនៅដូច្នេះហើយបើសិនជាបងប្អូនទាំងអស់គ្នាចង់លក់ដាច់ចង់ឲ្យអាជីវកម្មរបស់ខ្លួនឯងរីកចម្រើនគេហៅថាជោគជ័យគួរណាស់តែចេញមកធ្វើឲ្យអស់ពីសមត្ថភាពបើសិនជាបងប្អូនធ្វើអស់ពីសមត្ថភាពចេញមកលក់ដោយអស់សមត្ថភាពប្រម៉ូទផលិតផលឲ្យអស់ពីសមត្ថភាពធ្វើឲ្យល្អបំផុតក្នុងថ្ងៃនេះខ្ញុំជឿថាមុខរបរអ្នកនរគ្នាមិនធ្លាក់ទេមុខរបររបស់អ្នកនរគ្នាមិនបរាជ័យទេឲ្យតែយើងធ្វើឲ្យអស់ពីសមត្ថភាពក្នុងថ្ងៃនេះចាចាប់ពីថ្ងៃនេះទៅក្នុងថ្ងៃនេះ
ធ្វើអស់ពីសមត្ថភាពស្អាងស្អែកឡើងទៀតយើងធ្វើអស់ពីសមត្ថភាពទៀតស្អែកឡើងទៀតយើងធ្វើអស់ពីសមត្ថភាពទៀតធ្វើថ្ងៃនេះមិនតល្អស្អែកឡើងយើងអាប់ដេតការធ្វើរបស់យើងឲ្យរឹតតែល្អជាងមុនថ្ងៃនេះចេញវីដេអូមិនសូវជានិយាយលះល្អថ្ងៃស្អែកយើងប្រឹងនិយាយឲ្យលះល្អកាត់តវីដេអូមិនសូវស្អាតយើងកាត់តឲ្យរឹតតែស្អាតយើងមិនសូវបកកែនិយាយយើងប្រឹងនិយាយឲ្យរឹតតែបកកែចាពីមួយថ្ងៃទៅមួយថ្ងៃយើងអាប់ដេតការអនុវត្តរបស់យើងឲ្យរីកចម្រើនមុខរបររបស់យើងវានឹងរីកចម្រើនដូចគ្នាអញ្ចឹងអញ្ចឹងបានគេអ្នកដែលមិនរៀនច្បាប់ស្រូបទីងក៏គេជោគជ័យបានដែរដោយសារតែគេមុះមុតគេមុះមុតគេតាំងចិត្តថាគេនឹងធ្វើឲ្យមុខរបររបស់គេរីកចម្រើនអញ្ចឹងគេចេញមកធ្វើណាបងប្អូនគេចេញមកធ្វើសពបែបយ៉ាងធ្វើយ៉ាងម៉េចក៏ដោយឲ្យតែផលិតផលគេផ្ទុះនៅលើទីផ្សារអញ្ចឹងគេក៏អាចទទួលបាននៅលទ្ធផលល្អនៅក្នុងអាជីវកម្មរបស់គេដែរមិនចាំបាច់ថាតើមករៀនច្បាប់ស្រូបទីងទេប៉ុន្តែបើសិនជាយើងរៀនច្បាប់ស្រូបទីងហើយបូកជាមួយនឹងការខិតខំប្រឹងប្រែងរបស់យើងទៀតបូកនឹងការធ្វើអស់ពីចិត្តក្នុងការលក់ដូរមុខរបររបស់យើងទៀតខ្ញុំធានាជូនថាបងប្អូននឹងរីកចម្រើនលឿនជោគជ័យលឿនបានអភិនិហាខុសពីអ្នកដែលគាត់មិនបានរៀនដោយសារតែគាត់មិនដឹងផ្លូវកាត់នៃជីវិតអញ្ចឹងបើយើងបានរៀនហើយយើងដឹងផ្លូវកាត់ហើយបូកជាមួយនឹងការខិតខំប្រឹងប្រែងតស៊ូព្យាយាមរបស់យើងទៀតនោះលទ្ធផលវានឹងមកបាត់ទ្វេគុណបងប្អូនកំណត់ដដាដដាសម័យកាលកន្លងទៅពីមួយសម័យកាលពីយុគមួយទៅយុគមួយកាន់តែជឿនលឿនកាន់តែអាប់ដេតមនុស្សកាន់តែឆ្លាតអញ្ចឹងបើសិនជាយើងនៅតែល្ងងល្ងងឆោតឆោតនៅតែអត់ចេះអីដដាហ្នឹងគឺរស់ស៊ីអត់ឈ្នះគេទេរស់ស៊ីអត់តន់គេទេចារស់ស៊ីអត់តន់គេទេបើសិនជាយើងនៅតែធ្វើខ្លួននៅដដាដដាម្នាក់ម្នាក់គេខំប្រឹងអាប់ដេតណាចាពីមុនខ្ញុំមិនចេះធ្វើវីដេអូខ្ញុំប្រឹងរហូតតខ្ញុំចេះធ្វើពីមុនខ្ញុំមិនចេះកាត់តវីដេអូខ្ញុំប្រឹងរហូតតខ្ញុំចេះកាត់តវីដេអូពីមុនខ្ញុំមិនចេះបង្រៀនខ្ញុំជាយាមតតែខ្ញុំបង្រៀនគេបានខ្ញុំបើខុសជោគជ័យទៀតនេះហើយគឺជាការខិតខំប្រឹងប្រែងធ្វើវារហូតទទួលបានលទ្ធផលចាអញ្ចឹងយើងកុំនៅដដែលដដែលយើងត្រូវតែអភិវឌ្ឍខ្លួនឯងឥឡូវមេរៀនមានច្រើនមានហ្វ្រីក៏មានអស់លុយក៏មានអាមិចក៏មានយើងតែរៀនទៅអបបាក់ទេចាអ្នកមិនចេះកាត់តវីដេអូតរៀនកាត់តវីដេអូអ្នកមិនចេះឡាយតរៀនឡាយចារៀនឡាយរៀនໃຫយមើលគេមើលឯងណាចាមិនចេះប្រមូលផលិតផលយើងតរៀនមើលគេតើគេប្រមូលផលិតផលហ្នឹងគេធ្វើមិនខ្ចីໃຫយមិនអ្នកខ្លះឈានដល់សំដែងរឿងឃើញទេចាសំដែងអីអូនិយាយរួមទៅម្នាក់ម្នាក់គឺអាប់ដេតខ្លួនឡើងជានិច្ចអញ្ចឹងដូច្នេះហើយបើសិនជាបងប្អូននៅតែប៉ុណ្ណឹងទៀតគឺយើងរស់ស៊ីមិនតាន់គេទេដូច្នេះបងប្អូនត្រូវតែអភិវឌ្ឍខ្លួនឯងដោយការរៀនបន្ថែមអញ្ចឹងចង់លក់ដាច់លើលោកអនឡាញទី1គឺត្រូវអីហ៊ានចេញមកនឹងមុខទូរស័ព្ទចេញមកក្នុងកញ្ចក់ទូរស័ព្ទចេញមកលើលោកអនឡាញបងប្អូនរស់ស៊ីក្នុង Facebook ត្រូវចេញមកក្នុង Facebook ចង់រស់ស៊ីតាម TikTok ត្រូវចេញមកក្នុង TikTok ចាត្រូវយកមុខខ្លួនឯងចេញមកឲ្យគេឃើញទី2ត្រូវចេះថតរូបឲ្យបានស្អាតថតវីដេអូឲ្យបានស្អាតទី3ត្រូវចេះកាត់តវីដេអូឲ្យបានស្អាតកាត់តវីដេអូឲ្យបានតាក់ភ្នែកគេឲ្យគេចាប់អារម្មណ៍ចូលមើលទី4ត្រូវចេះប្រើប្រាស់ពេចប៊ូផេចប៊ូ TikTok អូយគេដើរដល់ណាដល់ណាយីបងប្អូនអើយអាខ្ញុំនិយាយនេះគេចង់ហួសសម័យហើយប៉ុន្តែបើសិនជាបងប្អូននៅតែមិនចេះទេគឺត្រូវចាប់ផ្ដើមវិញទាំងអស់ចាត្រូវមានពេចត្រូវចេះប៊ូផេចត្រូវចេះកាត់តវីដេអូណាត្រូវចេះលេង TikTok ប៊ូ TikTokអូយនៅមានរឿងច្រើនដែលយើងត្រូវចេះអញ្ចឹងយើងត្រូវរៀនពីមួយដំណាក់កាលទៅមួយដំណាក់កាលព្យាយាមធ្វើម្ដងបន្តិចម្ដងបន្តិចកុំគិតថាវាពិបាកយើងធ្វើបានគេធ្វើបានយើងក៏ធ្វើបានចាអញ្ចឹងយើងរៀនបន្តិចម្ដងបន្តិចម្ដងទៅបងប្អូនចង់រៀនហ្វ្រីនៅក្នុង Channel YouTube មានមិនខ្វះទេបងប្អូនចង់ចេះអីក៏បានដែរចូលទៅក្នុង YouTube បងប្អូនវាយអក្សរមកចង់ចេះអីចង់ចេះកាត់តវីដេអូវាយពាក្យថាកាត់តវីដេអូចង់ចេះអីវាយនឹងនិយាយរួមចង់ចេះអីវាយនឹងទៅវានឹងចេញមកហើយណាមេរៀនសម្បូរបែបណាស់នៅក្នុង Channel YouTubeហើយបើសិនជាបងប្អូនថាខ្ញុំអត់ចេះតរោក្នុង YouTube ទេខ្ញុំមិនដឹងធ្វើម៉េចទេខ្ញុំចង់ចូលរៀនមេរៀនណាដែលមានក្តោបនៃទាំងអស់ហ្មងអញ្ចឹងបងប្អូនអាចរៀនខុសរបស់នាងខ្ញុំបានព្រោះថានាងខ្ញុំមានខុសមួយអស់និយាយអំពីតិចនិចលក់លើលោកអនឡាញ
ចាខ្ញុំនិយាយរួមទៅខុសនេះគឺខ្ញុំបើកដើម្បីជួយបងប្អូនហ្មងជាពិសេសជួយអ្នកដែលចង់លក់លើលោកអនឡាញហើយអត់ចេះលក់ហើយក៏ជួយតំណាងចែកចាយខ្ញុំដូចគ្នាអ្នកដែលចូលជាតំណាងចែកចាយរបស់ខ្ញុំគឺខ្ញុំហ្វ្រីខុសនឹងឲ្យហ្មងចាអញ្ចឹងបងប្អូនដែលមិនមែនជាតំណាងចែកចាយរបស់ខ្ញុំបងប្អូនដែលលក់ផលិតផលផ្សេងរស៊ីផ្សេងមុខរបរអីផ្សេងមុខរបរស្អីក៏ដោយ brand ស្អីក៏ដោយក៏អាចចូលរៀនបានដែរចំណាយលុយត្រឹមតែ25ដុល្លារតែប៉ុណ្ណោះប៉ុន្តែ25ដុល្លារហ្នឹងខ្ញុំឲ្យផលិតផលទៅវិញណាចាខ្ញុំឲ្យផលិតផលទៅវិញមួយមុខអញ្ចឹងបងប្អូនគិតទៅមិនចាយលុយអស់ច្រើនទេព្រោះបើផលិតផលទៅវិញប្រើទេចាឲ្យដូចបានចូលរៀនអញ្ចឹងមិនងាយមានអ្នកណាបរៀនសក់បែបយ៉ាងនៅក្នុងខុសតែមួយហ្នឹងទេចាគឺខ្ញុំគញីនៅក្នុងហ្នឹងទាំងអស់ជូនបងប្អូនហ្មងពីរបៀបបង្កើតเพจផុសយ៉ាងម៉េចឲ្យល្អធ្វើយ៉ាងម៉េចឲ្យเพจរឹងមាំហើយត្រូវផុសពេលណាម៉ោងណាមានប្រយោជន៍ច្រើនសេខាប់សិនបែបណាតាក់ទាញចាផុសវីដេអូបែបណាទៅល្អបង្រៀនកាត់តវីដេអូងាយៗស្រួលស្រួលបញ្ចូលសម្លេងកាត់តរូបភាពអីមកកាប់ play ឯនៅក្នុងនឹងទាំងអស់បង្រៀនពីការ boot page ចាបង្រៀនពីការ boot page ពីការ download វីដេអូ download ពី TikTok download ពី Facebook ធ្វើម៉េច download ពី YouTube ធ្វើម៉េច download ពី TikTok ធ្វើម៉េចចាគឺមានបង្រៀននៅក្នុងនឹងមួយ set តែម្ដងហើយបង្រៀនពីការលក់លើលោក online គេធ្វើម៉េចអត់លក់លើ page គេធ្វើម៉េចប្រើ Facebook គេធ្វើម៉េចកុំឲ្យគេចាប់ឲ្យត្រូវស្តង់ដារឲ្យត្រូវកូការរបស់ Facebook ត្រូវធ្វើម៉េចនិយាយរួមបង្រៀនក្នុងនឹងទាំងអស់ចាបើថាចង់លក់លើលោក online ហ្មងចូលរៀនខុសនឹងមួយតែម្ដងទៅជាខុសដំបូងដែរអ្នកនរនេះត្រូវតែចូលរៀនចាចូលរៀនហើយអ្នកនរនេះនឹងដឹងពីមូលដ្ឋានគ្រឹះនៃការលក់លើលោក online ចេះសពគ្រប់នៅក្នុងនឹងហ្មងហើយមានបង្រៀនច្បាប់ស្រុបទីនៅក្នុងនឹងផងដែរពីតិចនិចលក់លើ online លក់ធ្វើមិនដាច់ដោយប្រើច្បាប់ស្រុបទីចាប្រើលក់ខាងក្រៅដោយប្រើប្រាស់ Facebook page ឲ្យហើយគឺត្រូវប្រើផ្លូវចិត្តមួយទៀតគឺប្រើច្បាប់ស្រុបទីនឹងអាចធ្វើមិនឲ្យ page ដើរឲ្យ page ផ្ទុះប៊ូទៅដើរប៊ូទៅស៊ីតិចចូលច្រើនធ្វើមិនលក់ដាច់គឺមានបង្រៀននៅក្នុងនឹងទាំងអស់ចឹងខុសហ្នឹងតិចនិចលក់លើលោកអនឡាញតម្លៃ25ដុល្លារខ្ញុំហ្វ្រីផលិតផលឲ្យមួយមុខចាហើយបើសិនជាអ្នកដែលចូលជាតំណាងចែកចាយខ្ញុំហ្វ្រីខុសនឹងឲ្យហ្មងចាតំណាងចែកចាយចំណាយត្រឹមតែ36ដុល្លារទេបានចូលជាតំណាងចែកចាយក្លូតាយូជីហើយបងប្អូនចង់ចូលជាតំណាងចែកចាយអឺស្ព្រេបាញ់មុខថ្មីត្រឹមតែ27ដុល្លារតែប៉ុណ្ណោះទូថ្លៃខ្លាំងមែនទេត្រឹមតែ27ដុល្លារតែប៉ុណ្ណោះគឺបងប្អូនចូលជាតំណាងចែកចាយស្ព្រេបាញ់មុខថ្មីផលិតផលថ្មីដែលផ្ទុះខ្លាំងមែនទែនហើយលក់ដាច់ហើយល្អប្រើមែនទែននេះបងប្អូនស្ព្រេបាញ់មុខកាលពីម្ដងថ្ងៃបាញ់ទាំងខ្លួនបាញ់ទាំងមុខល្អខ្លាំងមែនទែនត្រឹមតែ27ដុល្លារទេអាចជួយជំនាញចែកចាយបានគឺខ្ញុំហ្វ្រីខុសនឹងឲ្យហ្មងខុសនឹងតម្លៃ25ដុល្លារអញ្ចឹងបងប្អូនទិញផលិតផលទៅអស់27បានខុសហ្វ្រី25អូចំណេញលើកោកហ្មងចាចំណេញលើកោកហ្មងអញ្ចឹងចាប់អារម្មណ៍អាច inbox ចូល page បានអរគុណ